ប <Sess> <quite> ្រធានាធិបតីវៀតណាមលោក Vo Van Thong លាឡើងពីតំណែងក្រោយការទូតនទីបានត្រឹមមួយឆ្នាំរដ្ឋាភិបាលវៀតណាមបានប្រកាសឲ្យដឹងកាលពីថ្ងៃពុធថាគណៈបកគមនីនៃប្រទេសវៀតណាមបានសម្រេចទទួលយកការលាឡើងពីតំណែងរបស់ប្រធានាធិបតីលោក Vo Van Thong បន្ទាប់ពីរូបលោកតើបតែលាងការទូតនទីនេះបានត្រឹមមួយឆ្នាំប៉ុណ្ណោះនៅក្នុងសេចក្តីថ្លែងការណ៍មួយនេះរដ្ឋាភិបាលបានបញ្ជាក់លម្អិតពីមូលហេតុនៃការលាឡើងរបស់លោកនោះទេ ដែលក្រွန်តែនយោបាយថាលោកបានបំពេញលើបົດបញ្ញត្តិរបស់គណៈបកនឹងការប្រព្រឹត្តកំហុសឆ្គងដែលបានជះផលអវិជ្ជមានដល់សាធរណមតិកិត្តិយសរបស់គណៈបករដ្ឋនឹងខ្លួនលោកផ្ទាល់គណៈកម្មាធិការមកឆ្នាំដែលជាស្ថាប័នសម្រាប់គំពូលនៃគណៈបកកុម្មុយនីសវៀតណាមបានទទួលយោបល់លែងពីដំណែងរបស់លោកវូវ៉ាន់ធុងតែជាងមួយឆ្នាំបន្ទាប់ពីលោកត្រូវបានបោះឆ្នោតជ្រើសរើសជាប្រធាននីតិប្បញ្ញត្តិចំណែកកិច្ចប្រជុំពិសេសមួយរបស់សភាវៀតណាម នឹងត្រូវធ្វើឡើងថ្ងៃប្រហ័សនេះនាយកពេលដែលអ្នកតំណាងរាជត្រូវបានរពឹងថានឹងទទួលស្គាល់ការសម្រេចចិត្តរបស់គណៈបកគុំមួយនេះសូមបញ្ជាក់ថាការលៀលែងពីតំណែងរបស់លោកវ៉ាន់ថុងមានអាយុ53ឆ្នាំធ្វើឡើងតែប៉ុន្មានថ្ងៃមុនក្រយប៉ូលីសវៀតណាមបានប្រកាសពីការខត់ខ្លួនអតីតឯកអគ្គរដ្ឋទូតវៀតណាមម្នាក់ប្រចាំខេត្តខ្វាងាយដែលមានចុះពាក់ព័ន្ធនឹងអង្គភាពពុករលួយកាលពីជាង10ឆ្នាំមុនអំឡងលោកថុងនៅក្នុងតំណែងជាប្រធានបកប្រចាំខេត្តមួយនេះ នេះបតាមការផ្សាយរបស់ Reuters កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្เร็จកុលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ